គ្រាន់តែសំដែងណារកស៊ីយូរឆ្នាំមកប្រហែលឆ្នាំហើយយាយ 6ឆ្នាំហើយ ហើយនឹងនិយាយថាខ្ញុំញ៉ាំនេះតាំងពីកំមុំរហូតដល់ខ្ញុំមកនៅចៅចៅមានគ្នាខ្ញុំណាគឺគ្នាខ្ញុំគាត់ចាប់ផ្ដើមធ្វើអាហ្នឹងណាបាទខ្ញុំមករៀបចំជួយចិត្តគ្នាណាបងប្អូនណាមិនមែនតែគេណាបាត់បាត់ណា ក្បាលល្មៀតគឺដាក់ក្បាលល្មៀតអត់មានដៃល្មៀតទេមកមួយទាំងអស់គ្នា មើលជាស្ដាយមើលសាច់អត់មានអេឌីតអត់មានថែមពលឺអីទេមើលណែសាច់ទាំងអស់គ្នាចាហើយសួរអាយុមិនអាយុ20ចាសើជាងចាចា វារៀលហ្មងណា រៀងប៉ាត់ប៉ាត់ណាអត់មាន filter ពីទួយទេណាចាចង់និយាយចឹងណាដេញណែចឹងណាហើយគិតមើលមើលហ្មងបាន មកបានជាម្សៅ ជាម្សៅហើ ចំណា យ យពេលវេលាយូរណាស់ នេះតនេបាទខ្ញុំមកជួយបងប្អូនអត់តនេខ្ញុំមកជួយទេឲ្យធ្វើតែឯងទេខ្ញុំចាំតែយកម្សៅមកទេហើយបងប្អូនជួយចេះម្សៅហ្នឹងណាអាពីធ្វើខ្លួនឯងចាធ្វើខ្លួនឯងមិនប៉ាត់គ្នាខ្ញុំអ្នកធ្វើផ្ទាល់នេះចាចា គាត់តនេមិនគាត់មកជួយបើរវល់ធ្វើម្នាក់ឯងទេចា ប៉ាត់ប៉ាត់ណា នេះដោយសារឆ្លៀតមកយកកូនទេចូលមកផ្លែតឲ្យមកចិត្តសិនដល់មកជួយចិត្តសិន ចាព្រោះយើងធ្វើអត់ទាន់ទេតែយើងអត់ថងធ្វើចិត្តទេធ្វើកំងបុកធ្វើហាលមិនស្ងួតងាប់បណ្ដោយ ចាក់ចោលទាំងអស់ហាលស្ងួតយកកើតទេ ហើយបងប្អូននៅស្រាប់ហើយខែភ្លៀងនេះនិយាយទៅយើងហាលហ្មងស្ងួតបើសិនជាយើងមានម៉ាស៊ីនស្ងួតក៏វាស្រួលដែរតែឥឡូវយើងមានម៉ាស៊ីនស្ងួតដែរឯងនឹងឲ្យកម្មហឹកមុនបងប្អូនអើយតម្រុំហាលស្ងួតអាចចោល តែរាំងរើមធ្វើបាន ចាំបន្ថែមបងប្អូនណា promotion ណាបងប្អូនទិញមកកំប៉ុង8ដុល្លារបងប្អូនទិញ2កំប៉ុង5ដុល្លារណែឃើញទេបងប្អូន សាច់ទិញទិញឥឡូវមាន promotion ពិសេស ហ្នឹងហើយ តែតិចទៀតទៅអាចឡើងថ្លៃចាអញ្ចឹងទិញឥឡូវនិយាយក្នុងវីដេអូហ្នឹងទិញឥឡូវអាចមាន promotion ពិសេសទិញឲ្យហើយមកមួយទាំងអស់គ្នាចំណេញ ហើយបងប្អូនចង់ដឹងណាទិញសាកមើលសិនទៅបើដឹងថាអូគុណភាពគេរបស់គេសុទ្ធចឹងណាហ្នឹងហើយហើយបងប្អូនដែរដែលគាត់ចង់បាន scrub នេះ scrub ស្រាប់ក៏មានដែរធម្មជាតិពិតពិតហ្មង ស្នាដៃកូនខ្មែរគាំទ្រផលិតផលខ្មែរណាបងប្អូនមានទាំងមួយសេតតែម្ដងបងប្អូនញ៉ាំជាមួយនឹងម្សៅបល័យល្មៀតបងប្អូនខាត់ស្បែកជាមួយនឹង scrub PPO scrub ណាបងប្អូនណាធានាថាសាច់ចាមសាច់ស្អាតម៉ត់ភ្លឺថ្លាពីខាងក្នុងតែម្ដងណាបងប្អូននិយាយមែនបងប្អូននេះសាច់កាហ្វេហើយនេះមិនមែនថាអូយកមកពីប្រទេសសៀមអីអត់ទេណាកូនខ្មែរយើងចាហ្នឹងហើយចាំមានតែប៉ុណ្្នឹងណាបងប្អូនណាហើយបើចង់ត្រូវការទូឆ្ពងបល័យអីចង់មកខាត់អីកន្លែងចាក់ពីហាងពីសាឡននៅច្រកចូលសាលាពេទ្យ លើជាលេខ3 ចង់ហើយចាអរគុណច្រើន អរគុណបាយបាយ ចឹងមិនថាបងប្អូនសម្រាប់ក្បាលបល័យល្មៀតខាងយើងណាបងប្អូនមើលឃើញជាក់ស្ដែងមើមធំធំមែនតែនចាស់ចាស់ល្អណាបងប្អូនព្រោះដោយសារតែយើងយកតាមផ្ទះប្រជាពលរដ្ឋតាមតំបន់ភូមិហើយយើងមានម៉ូយើងស្រាប់មិនមែនយើងយកមកពីតាមបណ្ដាប្រទេសផ្សេងផ្សេងៗទេគឺយើងទិញតំបន់នៅក្នុងស្រុកអញ្ចឹងហើយយើងធានាបានជាមួយនឹងគុណភាពជាមួយនឹងសុវត្ថិភាពមិនមែនយករបស់គេហៅថាពីប្រទេសជិតខាងយកមកប្រាប់បងប្អូនថាអានេះជារបស់ក្នុងស្រុកឯណា No អញ្ចឹងបងប្អូនដែលគាត់ធ្លាប់សាកផលិតផលរបស់គេហើយបងប្អូនអាចមកសាកផលិតផលខាងនេះខ្ញុំបានថាតើគុណភាពខុសគ្នាកម្រិតណានេះខ្ញុំហ៊ានធានាបានថាសុទ្ធ100%ដែលជាបល័យល្មៀតរបស់កូនខ្មែរយើងផ្ទាល់តែម្ដងហើយបងប្អូនមើលទៅតម្រាំតែយើងបានសម្ងួតតម្រាំតែយើងហាលស្ងួតតែឥឡូវនេះគ្រាន់តែថាយើងបានមានចំនួនជាមួយនឹងម៉ាស៊ីនសម្ងួតអញ្ចឹងទៅវារៀងកាត់បន្ថយក្នុងការចំណាយកម្លាំងផងដែរតែតម្រាំតែធ្វើបានម្សៅផលិតល្មៀតបងប្អូនឃើញស្រាប់ហើយយើងរែងមែនតែនរែងតតម៉ត់ល្អមែនតែនណាបានយើងយកមកដាក់ច្រកចូលកំពង់ជូនអតិថិជនហើយមួយវិញទៀតណាសម្រាប់បងប្អូនដែលគាត់ត្រូវការឲ្យស្បែកគាត់សភ្លឺមករលោងស្បែកគាត់មានសង្វារស្បែកគាត់មានសភាពក្រើមស្ងួតអត់សូវជាមានជាតិសំណើមបងប្អូនអាចមកសាកល្បងជាមួយនឹង Scrub PTR Scrub ខាងយើងខ្ញុំបានដែលធ្វើដោយស្នាដៃកូនខ្មែរយើងផ្ទាល់តែម្ដងនេះខ្ញុំហ៊ានធានាថាក្រោយពេលដែលបងប្អូនបានសាកជាមួយនឹងម្សៅផលិតល្មៀតនិងបានខាត់ជាមួយនឹង Scrub PTR ហើយណាបងប្អូនសាកតែមួយឈុតធំហ្នឹងបងប្អូននឹងឃើញស្បែកបងប្អូនណាភ្លឺថ្លាចេញពីក្នុងស្បែកតែម្ដងមិនមែនថាសក្រាស់ខ្មុកដូចកូនចិនទេណាគឺអត់ទេគ្រាន់តែថាភ្លឺថ្លាពីក្នុងស្បែកជាងទៅលក្ខណៈថាស្បែកយើងមានសំណើមមានជាតិទឹកមកទៅភ្លឺតែម្ដងគីឡូណាចឹងមកថាបងប្អូនត្រូវការអីវ៉ាន់សុទ្ធអីវ៉ាន់ដែលជារបស់គុណភាពកូនខ្មែរបងប្អូនអាចកម្មង់បានពីខាង B Salon ខាងខ្ញុំបានណាអរគុណ។